សួស្តីបងប្អូនទាំងអស់គ្នាតើថ្ងៃនេះខ្ញុំនឹងបង្ហាញអំពីមេជិកមួយដែលទោះបីថាជាប់សោក៏មិនមានបញ្ហាទេដែរបាទងាយស្រួលបាទដោយបងប្អូនបានឃើញនៅក្នុងវីដេអូនេះហើយបាទអញ្ចឹងយើងកុំឲ្យខាតពេលណាយើងមើលទាំងអស់គ្នាថាតើយើងធ្វើដូចម្តេចបាទអញ្ចឹងយើងដំបូងឡើយគឺយើងត្រូវចូលក្នុងកម្មវិធី បងប្អូនចុចយកស្ញាបូកណ្ដាលគេណាបាទញូប្រូជេកណ្ដាលហើយយើងយកបន្ទាប់ពីយើងស្លេចលើពណ៌សឲ្យយើងអូអូអាផ្ទៃពណ៌សហ្នឹងឲ្យធំឲ្យវែងបន្តិចមកបាទទើបឲ្យវាត្រូវជាមួយនឹងវីដេអូរបស់យើងបាទព្រោះវីដេអូរបស់យើងកាលណាបេកក្រោនហ្នឹងវាខ្លីវីដេអូរបស់យើងគឺអត់អាចដើរបានផុតទេតោះតែទំហំហ្នឹងវាត្រូវគ្នានឹងវីដេអូរបស់យើងបាទបន្ទាប់មកយើងរើសយកមេឌៀហើយយើងចូលទៅយកវីដេអូដែលយើងបានថតបន្ទាប់ពីយើងរើសវីដេអូដែលយើងបានថតមករួចហើយ បាទយើងទាញវាឲ្យពេញផ្ទៃ nhóm ốp mở hơi nhóm chập tạm cắt tầm cái lạnh đào sạc mấy và nên nhóm chạy lơ vía chạy lơ video nó hơi vô rụp cái trái và làm vô rụp cái trái dân vô à cái lạnh cắt rụp hàng phên cháu và bằng tỏa bị cắt hơi cái dân cho chọp lơ video nó và chạy chọp hơi dân ô vía mà đã ở trong hàng đầm và tỏa mà tiết dân play sạc mơ sần nó cứ play sạc mơ thế nhé mà đã tới và dân lột chỗ dân chụp vô à cái lạnh trầm lột nó ឲ្យវាសំអាកន្លែងត្រឹមឡូតហ្នឹងបាទបាទនេះយើងប្លេមើលសិនណាមើលរកកន្លែងអញ្ចឹងយើងរកកន្លែងត្រឹមឡូតបាទនេះកន្លែងត្រឹមឡូតហ្នឹងខ្ញុំកាត់កន្លែងហ្នឹងមួយទៀតបាទត្រឹមហ្នឹងយើងចុចលើវីដេអូមកចុចលើវីដេអូរួចហើយយើងយកកន្លែងកត្រៃម្ដងណាយកកន្លែងកត្រៃប៉ុន្តែយើងយកអាកន្លែង speed of play ចេះជាកាត់មួយយើងឃើញវីដេអូនោះចែកជា2ហើយណាយើងឃើញវីដេអូចែកជា2បន្ទាប់មកទៀតគឺយើងឲ្យវីដេអូដែលយើងកាត់នឹងឲ្យវាភ្លេមករកកន្លែងដែលយើងចូលផុតហើយណាចូលផុតហើយចេញមកបើទ្វារវិញណាបាទអញ្ចឹងយកនឹងបង្ហាញមកបងប្អូន1ច្បាស់ច្បាស់ដើម្បីឲ្យងាយស្រួលសម្រាប់ធ្វើណាអាចកាត់តបានទាំងអស់គ្នាបាទអញ្ចឹងដល់កន្លែងនេះហើយយើងយកអាកន្លែង ស្ពីតមួយទៅដែរអញ្ចឹងបានយើងកាត់យកអាកន្លែងកាត់ដាល់ណាបាទអញ្ចឹងយើងចុចយកអាកន្លែងដែលយើងនឹងលុបនឹងចុចលុបអាកន្លែងអញ្ចឹងបាទចុចលើវីដេអូកណ្ដាលហ្នឹងមកបាទរួចហើយយើងឃើញកន្លែងដេលីតនៅខាងក្រោយបាទចុចដេលីតវាបាត់ហើយពេលដេលីតហើយលុបហើយយើងឃើញនៅកន្លែងកណ្ដាលហ្នឹងវាធ្លាយឆ្ងាយអញ្ចឹងយើងត្រូវអូសអាវីដេអូខាងចុងដែលយើងកាត់រួចហ្នឹងយកមកទៅមិនអោយស៊ីគ្នាជាមួយនឹងអាវីដេអូកណ្ដាល បាទយើងចុចលើវីដេអូនឹងឲ្យជាប់ហើយយើងអូសយកមកដាក់មកហើយយើងចុចអូសយើងដាក់ចឹងបាទបន្ទាប់ពីយើងដាក់ដល់ហើយយើងផ្លេសាក់មើលថាវាស៊ីគ្នាសមហើយទៅបាទនេះដល់ទៅបាទចូលបាទចុចបាត់ហើយចេញវិញបើទីនេះបាទអញ្ចឹងអ្វីដែលយើងនឹងធ្វើនៅក្នុងខែមកស្ទើគឺមានច្រើនបាទដែលបងប្អូនអាចរៀនធ្វើដោយខ្លួនឯងបានហើយយើងចង់លុប ហើយយើងចង់លុបបាទមួយទៀតនៅពេលដែលយើងថតយើងមានសម្លេងណាយើងមានសម្លេងអញ្ចឹងមានសម្លេងយើងចង់លុបសម្លេងតែយើងបិទសម្លេងអញ្ចឹងដើម្បីលុបសម្លេងខ្ញុំនឹងបង្ហាញបងប្អូនចូលជួយចុច Subscribe នៅ Channel របស់ខ្ញុំអញ្ចឹងនៅក្នុងការថតរបស់យើងមានតែជំនាញមួយសម្លេងណាបាទអញ្ចឹងដើម្បីលុបសម្លេងចុចអាកន្លែងរូបមីក្រូហ្នឹងហើយយើងធ្វើឲ្យបងប្អូនយើងអូសវាឲ្យដល់0%មកបាទអូសដល់0%មកគឺយើងអត់ឃើញមានសម្លេងទៀតទេ
nên chân video na lại na thì những tấm bật lấy đá miền bật hoa trường mới và hai chân kẹt thì đám đọt mới chân chặt lặt ngọt nhỉ. Bây để dương đo sầm lên trên chân cứ ăn miên lư sầm lên thì tệ hay dương ai bình chô nói chuyện ai bình chô lên xem hay đầm bay bình chô hoặc còn lại mơ video hoặc nhầm xem tiền đấy.